สวัสดีพวกแม่บ้องๆทั้งអស់គ្នាជាទីស្រឡាញ់រាប់អានទាំងអស់គ្នាបាទអូខេវីដេអូនេះគឺប្លែងតិចបងប្អូនទាំងអស់គ្នាដែលធ្វើការរកលុយជាមួយនឹង โอเคពីមុននឹងហើយអូខេឥឡូវនេះយើងទៅមើលការអាប់ដេតតេតងទៅនឹងកម្មវិធី UVT Studio ដែលយើងធ្វើការរកលុយបាទជាមួយនឹងវាតើវាអាប់ដេតត្រង់ណាខ្លះអូខេហ្នឹងហើយអូខេហើយយើងធម្មតាយើងធ្វើការបង្ហោះវីដេអូគឺប្រើកម្មវិធីពីរគឺ យើងទៅកន្លែង ມັນຕ້ອງເຕີ້ບາດບາດຄືບໍ່ມັນມີ បាទចំពោះកន្លែងថែកនេះគឺយើងកូពីបណ្ដាក់តែម្ដងគឺអត់បានទេបាទតើយើងសេមម្ដងមួយក៏វាសេមម្ដងមួយក៏វាទើបបានបាទចំពោះអានឹងគឺខ្ញុំចង់និយាយកម្មវិធីនៅក្នុងទូរស័ព្ទដៃហើយដើម្បីឲ្យវាបានទាំងអស់តែខ្ញុំធ្វើការបង្ហាញពីរបៀបនៃការផុសវីដេអូសម្រាប់ឆ្នាំ2020នេះនៅការអាប់ដេតនៅលើទូរស័ព្ទដៃគឺកម្មវិធី អរវិញស្រួលណាកុំបាក់ហ្នឹងហើយអញ្ចឹងវីដេអូក្រោយខ្ញុំនឹងធ្វើការបង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបនៃការផុសវីដេអូសម្រាប់ឆ្នាំ2020បាទសម្រាប់ការអាប់ដេតថ្មីរបស់កម្មវិធី VT Studio នេះអូខេអ្នកគ្នាឃើញហើយខ្ញុំមកកន្លែងមូនថៃគឺកន្លែងមូនថៃគឺធម្មតាទេបាទក៏ធម្មតាទេកន្លែង បាទឡូតគឺប្រលតែម្ដងបាទឡូតគឺប្រលម្ដងហ្នឹងហើយម្ដងហ្នឹងគឺប្រលតែម្ដងអូខេអូខេបងប្អូនអរគ្នាខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនអរគ្នានឹងចេះនៅនឹងយល់នឹងស្វែងយល់ពីកម្មវិធីមួយហ្នឹងគឺកម្មវិធី Rock Lui ជាមួយនឹង YouTube ត្រូវបានអាប់ដេតបាទកម្មវិធី VT Studio គឺត្រូវបានអាប់ដេតថ្មីហើយគឺខុសប្លែកពីមុនហើយយើង ធ្វើការសរសេរនៅថែកឬក៏description ក៏វាមិនងាយស្រួលដែរសំខាន់គេគឺថែកគឺយើងសរសេរយកមកកុបពីទាំងដល់តម្រងគឺអត់បានទេគឺអត់បានទេណាតលតែសរសេរម្ដងមួយម្ដងមួយធ្វើការកុបខាម៉ាគឺក្បៀសទៅបានណាអូខេអញ្ចឹងនៅវីដេអូក្រោយខ្ញុំបាទនឹងបង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបនៃការផុសវីដេអូ ទៅកាន់ស្ទូឌីយោដែលបានអាប់ដេតថ្មីនេះតើយើងផុសរបៀបម៉េចធ្វើរបៀបម៉េចណាអូខេអូខេវីដេអូនេះគឺត្រូវបានបញ្ចប់មុននឹងបញ្ចប់សូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចនៅ Subscribe នៅ Channel YouTube របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗខ្ញុំបាទ Pro KM សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ